សូមប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាចា៎នេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាសូមបងប្អូនកុំយល់ច្រឡំរថយន្តនេះជារថយន្តរបស់ប្រទេសអាល្លឺម៉ង់ Mercedes-Benz ចេញថ្មីលេខព្រះបរមរាជវាំងមិនមែនរថយន្តតាក់ស៊ី Samsung នោះទេបាទប្រិមិត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយបាទនេះពេលកន្លងទៅនេះបាទពាក់ព័ន្ធជាមួយនឹងរឿងរិះគន់យ៉ាងបាទក៏ក្រៅពីបណ្ដាញទំនាក់ទំនងសង្គម Facebook ជាពិសេសក៏មានបុគ្គលបានល្បីជាច្រើនបានបានបញ្ចេញមតិពាក់ព័ន្ធជាមួយនឹងរថយន្តមួយគ្រឿងបានដែលជាព្រះទីនាំងដឹកព្រះសពរបស់ព្រះនាងបាទព្រះរាមនរោត្តមបុប្ផាទេវីបានព្រះអង្គបានសុគតនៅក្នុងប្រទេសថៃដោយរោគគៀភិតនៅក្នុងការសុគតដោយមានបាទប្រជជនមាយុបាទចំនួន76ចូល77ព្រះវស្សាបាទហើយនៅក្នុងការសុគតនេះដោយសារតែព្រះអង្គប្រឈួនបាទជាយូរណាស់មកហើយហើយប្រឈួននេះបាទធ្វើឲ្យព្រះអង្គមិនអាចទប់ទល់បាទมันមានព្រះកាយពលគ្រប់គ្រាន់សម្រាប់ទប់ទល់ជាមួយនឹងជំងឺបាទដែលកំពុងតែធ្វើឲ្យព្រះអង្គបាទពិបាកនៅក្នុងការទប់ទល់នេះរហូតដល់បាទព្រះអង្គបាទសុគតតែម្ដងបាទដូច្នេះកម្អោយប្រិយមិត្តរបស់យើងរងចាំយូរយើងងាកមកមើលបាទលោកផៃមនៈដែលជាបុគ្គលល្បីមួយរូបបាទលោកបានមានមតិមួយចំនួនពាក់ព័ន្ធជាមួយនឹងរថយន្តបាទ Mercedes នេះផងដែរដែលយើងហៅថារថយន្ត Samsung បាទដូច្នេះកម្អោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like បន្ទាប់ពីព្រះសពសម្តេចព្រះរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីដង្ហែយើងបាទមាតុភូមិនិវត្តន៍មកដល់កម្ពុជាបាទម៉ោង 7:07កន្លះយប់ហើយត្រូវបានដាក់តម្កល់នៅក្នុងព្រះទីនាំងរថយន្ត12កៅអីនោះបាទមហាជនជាច្រើនបានផ្ទុះនៅប្រតិកម្មយ៉ាងខ្លាំងថាមិនស័ក្តិសមជាមួយនឹងកិត្តិនាមបាទរបស់ព្រះអង្គបាទដែលព្រះអង្គជាមេត្តាវប្បធម៌ជាមេត្តាបាទរបាំព្រះរាជទ្រព្យដែលធ្វើឲ្យកម្ពុជាមានភាពល្បីល្បាញនិងសុសសាយបាទចំពោះរបាំមួយនេះដែលបានបាត់បង់ហើយព្រះអង្គបានសិក្សាស្រាវជ្រាវបាទយកមកបង្ហាត់បង្ហាញដល់យុវជនក៏ដូចជាយុវនារីសម័យថ្មីបាទឲ្យចេះបាទយល់ច្បាស់អំពីរបាំមួយនេះនៅក្នុងនោះផងដែរចំណែកឯមតិយោបល់របស់លោកផៃវណ្ណៈលោកបានលើកឡើងថាបាទបានបង្ហោះសារខ្ញុំឃើញព្រះទីនាំងដឹកព្រះបរមសពសម្តេចព្រះរាមនរោត្តមបុប្ផាទេវីសូមអស់យោបល់បាទសូមអស់យោបល់លោកផៃវណ្ណៈបានបន្តថាសូមបងប្អូនកុំយល់ច្រឡំបាទរថយន្តនេះជារថយន្តរបស់ប្រទេសអាល្លឺម៉ង់ Mercedes-Benz បាទចេញថ្មីនេះព្រះបរមរាជវាំងមិនមែនរថយន្តតាក់ស៊ី Samsung ទេបាទរាត្រីសួស្តីបាទដោយឡែកមុននេះបន្តិចលោកផែងវណ្ណៈក៏បានបង្ហោះសារបន្ថែមថាមិនធម្មតាទេស្រុកយើងយករថយន្ត Mercedes-Benz អាល្លឺម៉ង់មកដឹកឈើបាទនេះគឺជាពាក្យមួយចំនួនហាក់បីដូចជាពាក្យបាទបញ្ជាក់បញ្ជឺតែប៉ុណ្ណោះបាទមិនមែនជាពាក្យធ្វើការកោតប្រសាសសារនោះទេបាទដោយលោកបានយករថយន្តបាទប្រភេទហ្នឹងយកមកប្រៀបធៀបរវាងរថយន្តដឹកប្រសពនិងរថយន្តបាទដឹកឈើបាទម៉ាសាំយ៉ង12កៅអីដូចគ្នាបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា